ថ្ងៃប្រហោះប្រុសស្រីណាកើតថ្ងៃប្រហោះមានបញ្ញាច្រើនមានសម្ដីនិយាយតិចមានកូនច្រើនថ្ងៃប្រហោះគឺពូកែទុកដាក់របស់របរនិងពូកែចំណាំហ្នឹងហើយមានការចងចាំច្រើនរបស់ទ្រព្យគង់វង្សប៉ុន្តែថ្ងៃប្រហោះនេះភិកច្រើនគឺចូលចិត្តលបែងចូលចិត្តការភ្នាល់គ្នាមនុស្សថ្ងៃប្រហោះអភ័ព្វពីក្មេងតិចច្រើនរឹងទៅតឹងជាមួយឪពុកម្ដាយអាចឪពុកស្លាប់មុនឬក៏ម្ដាយស្លាប់មុនមិនសូវនៅទាំងពីរទេច្រើនបាក់មេបាក់ធាងឪពុកម្ដាយណាកើតថ្ងៃប្រហោះនិយាយតិចតែបើនិយាយគឺអ្នកផងស្ដាប់ណាស់បើរៀនខាងមុនវិជ្ជាការវិញក៏ពូកែណាស់ដែរចិញ្ចៀនគួរពាក់ពណ៌សក្កមខ្មែរយើងហៅថាបុត្រសរាខំសម្រាប់អាវវិញគឺប្រើពណ៌លឿងទុំជាការល្អណាស់សម្រាប់លើករាសី